សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះកញ្ញានឹងលើកប្រធានបទមួយដែលតាក់ទងទៅនឹងថាតារៀបការនឹងបរិបបែបណាទៅមិនខកខ្លួនបច្ចុប្បន្នយើងឃើញថាគូស្វាមីភរិយាមួយចំនួនបានបែកបាក់គ្នាបន្ទាប់ពីពួកគេដឹកដៃគ្នាចូលរោងការហើយដើម្បីកុំឲ្យមានភាពប្រឆាំងនឹងស្ដាយក្រោយក្នុងឆាកជីវិតអ្នកគួរតែពិនិត្យនិងសិក្សាពីគ្នាឲ្យបានច្បាស់ជាមុនសិនមុននឹងសម្រេចទទួលយកម្នាក់នោះជាដៃគូអត្ថបទខាងក្រោមនេះនឹងនាំអ្នកទៅស្វែងយល់ពីប្រភេទមនុស្សប្រុសដែរអ្នកអាចទទួលបានព្រោះទោះបីជាមិនល្អគ្រប់តបក៏មានសង្ឃឹមខ្ពស់ក្នុងការបង្កើតគ្រួសារដ៏កក់ក្ដៅមួយនឹងគេដែរហើយមុននឹងចូលទៅដល់ចំណុចនោះវីដេអូនេះនាំមកជូនដោយ Soyo ដល់លោក Soyo ដើម្បីកំសាន្តអារម្មណ៍ជាមួយនឹងភាពយន្តចម្រុះព្រមទាំងតន្ត្រីដ៏ជក់ចិត្តទីមួយហ្នឹងគឺស្រឡាញ់គ្នាទៅវិញទៅមកបើសិនជារៀបការជាមួយនឹងមនុស្សដែលបានស្រឡាញ់អ្នកហើយអ្នកអត់បានស្រឡាញ់គេនោះជីវិតគ្រួសាររបស់អ្នកគឺអត់មានន័យទេកុំបង្ខំខ្លួនឯងរៀបការតែមិនបានស្រឡាញ់គ្នាទៅវិញទៅមកព្រោះមិនយូរឯងវានឹងប្រេះស្រាំម្យ៉ាងទៀតបើគេស្រឡាញ់អ្នកហើយអ្នកស្រឡាញ់គេអ្នកទាំងពីរក៏មិនអាចធ្វើបាបចិត្តគ្នាទៅវិញទៅមកដែរទី2គឺមានចរិតចាស់ទុំមនុស្សប្រុសដែលមានចរិតចាស់ទុំគឺមានការគិតបានវែងឆ្ងាយនិងមានចរិតម៉ត់ចត់ម្យ៉ាងទៀតគេមានភាពច្បាស់លាស់និងមានទំនួលខុសត្រូវខ្ពស់ទៅលើគ្រួសារដោយមិនមែនមានរឿងតិចតួចប្រកួតយកឈ្នះឬក៏ចាញ់ហើយយកកំហឹងមកចេះលើគ្រួសារសម្រាប់ចំណុចទី3គឺបុរសដែលមានការងារនិងមុខរបរដែលច្បាស់លាស់មិនមែនមានន័យថាអ្នកដែលគ្មានការងារសុទ្ធតែជាមនុស្សមិនល្អទេតែដើម្បីឲ្យប្រកាសថារៀបការហើយមិនមានភាពលំបាកក្នុងរឿងលុយកាក់មនុស្សស្រីយើងគួរតែជ្រើសរើសអ្នកដែលមានការងារនិងមុខរបរច្បាស់លាស់មួយសាកសម័យមើលបើថារៀបការហើយសូម្បីតែលុយក៏គ្មានក្នុងការផ្គត់ផ្គង់តែនឹងមានបញ្ហាអ្វីខ្លះកើតឡើងភាពខ្វះខាតនឹងនាំជីវិតគូអ្នកដើរដល់ផ្លូវប្រឆាំងមួយព្រោះគ្រួសារត្រូវមានការចំណាយច្រើនណាស់ហើយក៏គ្មានណាគេសប្បាយចិត្តនឹងភាពក្រលំបាកដែរសម្រាប់ចំណុចទី4គឺបុរសដែលមិនញៀនល្បែងទោះមានលុយសល់ឬក៏មានការងារខ្ពស់ប៉ុណ្ណាក៏ដោយឲ្យតែញៀនល្បែងគឺមិនយូរឯងគង់តារលាយអញ្ចឹងកុំបន្ថយរៀបការជាមួយនឹងបុរសដែលលេងល្បែងអីភូសភ័ក្រមកគល់គ្រួសារតែប្រមាណនឹងត្រូវរលាយចំណុចទី5គឺមិនញៀនស្រាដឹងស្រាប់ហើយថាពេលដែលស្រាចូលខ្លួនស្អីក៏លេងស្គាល់ដែរហើយអំពើហិង្សានឹងកើតមានឡើងគ្មានស្រាស្រានបើសិនជាយូរយូរម្ដងឬក៏ពេលមានកម្មវិធីអីហើយផឹកហើយគាត់អត់រឿងអត់អីទេប៉ុន្តែបើសិនជាយកផឹករាល់ថ្ងៃហើយផឹកហើយមកដល់ផ្ទះវាយប្រពន្ធវាយកូនអ្នកសម័យមើលថាគ្រួសាររោគសុភមង្គលឃើញអត់ចំណុចទី6ហ្នឹងគឺគេមានអត្តចរិតល្អមិនកោងកាចហើយនឹងយល់ពីគ្នាត្រូវមើលពីចរិតគេថាគេជាមនុស្សបែបណាសិនព្រោះបើសិនជាប៉ះចំមនុស្សដែលមានចរិតកោងកាចនោះគេប្រកបជាប្រើដៃប្រើជើងនៅពេលដែលមានបញ្ហាលើពេលនេះការចេះជួយគ្នាទៅវិញទៅមកការជាស្រ័យគ្នានិងការយល់ពីគ្នាក៏ត្រូវតែមានដែរនៅក្នុងសង្គមគ្រួសាររបស់យើងរីឯចំណុចចុងក្រោយគឺអត់មានជំងឺដែលពិបាកព្យាបាលឬក៏ជំងឺតបពូជមុនពេលរៀបការអ្នកត្រូវប្រកាសថាធ្វើតេស្តដូច្នេះបើសិនជាគេមានជំងឺដែលពិបាកព្យាបាលឬក៏ជំងឺតបពូជអ្នកគួរតែកុំបន្ថយរៀបការជាមួយគេឲ្យល្អជាងត្រូវគិតឲ្យបានវែងឆ្ងាយហើយណាមួយទៀតគួរតែអាណិតកូនឲ្យគ្នាអត់ដឹងអីសោះពោបកាត់មកកូននឹងត្រូវជាប់ជំងឺមកជាមួយតែម្ដងម្យ៉ាងទៀតអ្នកត្រូវរលុយគ្រាន់តែចិញ្ចឹមជំងឺនឹងគឺមកជីវិតក៏អត់សល់ដែរកុំបន្ថយផ្នែកជីវិតលើអនាគតមនុស្សប្រុសម្នាក់ដែលមិនអាចមើលថែអ្នកនឹងគ្រួសារបានអីព្រោះអ្នកនឹងមានអារម្មណ៍ថាស្ដាយក្រោយហើយពិបាកអញ្ចឹងក៏អរគុណសម្រាប់ការទស្សនាវីដេអូមួយនេះហើយបើសិនជាចូលចិត្តវីដេអូសូមកុំភ្លេចចុច Like និង Share